ជំរាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆានែលសោបដីព្រំសម្រាប់វីដេអូមួយនេះខ្ញុំនៅបង្ហាញបងប្អូនទាំងអស់គ្នាអំពីដើមផ្កាដ៏ស្រស់ស្អាតដែលមានដើមរំលេចនៅពណ៌ដ៏ស្រស់ស្អាតហើយដើមផ្កាដ៏ស្រស់ស្អាតពោពេញទៅដោយការរីកនៃភាពច្រើនគឺគេដាំតាមដំណើរតាមផ្លូវដើម្បីរៀបចំធ្វើជាសួនច្បារវាពិតជាមានភាពស្រស់ស្អាតនិងទាក់ទាញខ្លាំងណាស់នៅការដាំដើមផ្កានេះនៅក្នុងសួនច្បារ វាបានសម្លេចនៅពណ៌ដ៏ស្រស់ស្អាតហើយមានផ្កាចម្រុះគ្នាស្រស់ស្អាតទាក់ទាញមែនទែនដូចជារូបភាពនៅក្នុងវីដេអូនេះសុទ្ធតែបង្ហាញអំពីដើមផ្កានានាដែលគេពេញនិយមដាំធ្វើជាសួនច្បារនៅតាមបណ្ដាខេត្តដែលមានការរីកស្គាល់ទាក់ទាញជាទីបំផុតហើយវាពោហើយដើមផ្កានេះជាប្រភេទដើមផ្កាប្រភេទតែមួយសុទ្ធតែជាដើមផ្កាដែលពោពេញទៅដោយការរីក ដែលមានភាពទាក់ទាញនិងពណ៌លាយឡំគ្នាយ៉ាងស្រស់ស្អាតមើលទៅវាគួរឲ្យចាប់អារម្មណ៍មែនទែនវាពិតជាស្រស់ស្អាតខ្លាំងណាស់សូមអញ្ជើញទស្សនានៅកម្រងរូបភាពដើមផ្កាដ៏ស្រស់ស្អាតទាំងអស់នេះសូមអញ្ជើញទស្សនា